ជិញពីខេត្តមួយមកដល់ខេត្តមួយយើងមិនដែលគួយយើងជាអសង្ករេជាអសង្ករេជិញពីខេត្តមួយមកដល់ខេត្តមួយយើងមិនដែលព្រួយយើងជាអសង្ករេយើងជាអសង្ករេមកដល់កោះកុងបតុងសាក៏ឆ្លោះទៅលេងកោះស្ដាញ់លេងកោះស្ដាញ់យើងរៀបចំជាស្រាញ់មុំបាយចំណីមើលចុះពួកស្រីស្រីគេចាំរោមថតពួកយើងកោះសង្ហាកោះសង្ហាជាសង្ករេជាសង្ករេពីខែមួយមកដល់ខែមួយយើងមិនដែលព្រួយយើងជាអសង្ករេជាអសង្ករេពីខែខែមួយមកដល់ខែមួយយើងមិនដែលព្រួយយើងជាអសង្ករេជាអសង្ករេអ្នកស្រុកអបអរអ្នកភូមិសាតយើងជាពលរដ្ឋល្អពលរដ្ឋល្អធ្វើដំណើរបន្តដែនដីសុវណ្ណសុវណ្ណអាសងនៃមីរេរូបមិនសមល្អតែទឹកចិត្តស្មោះសរទឹកចិត្តស្មោះសរកាងាកោបបោលុំអសុខងរឿងតូចរឿងធំយើងមិនរអ៊ូជីងខែមួយមកដល់ខែមួយយើងមិនដែលព្រួយយើងជាអសង្ករេជាអសង្ករេឃើញថាពួកគាត់ថតរូបបានល្អចូលមើលក៏ល្អដែរហើយអ្នកបតក៏ចេះតែប៉ះទៅបាត់ចាអស់ចាមែនជាសង្ឃអសង្ឃរិទ្ធិណាជីវិតខែមួយមកដល់ខែមួយយើងជាសង្ឃរិទ្ធិ